ដើម្បីរួមចំណែកលើកកម្ពស់វិស័យព្រះពុទ្ធសាសនាជាពិសេសស្របពេលដែលប្រជាពុទ្ធបរិស័ទកំពុងប្រពៃធីបុណ្យកាន់បិណ្ឌនៃបុណ្យភ្ជុំបិណ្ឌទៅតាមប្រពៃណីជាតិឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកស្អាងខេត្តកណ្ដាលនិងលោកជំទាវ ព្រមទាំងមន្ត្រីក្រសួងការបរទេសបានអញ្ជើញចូលរួមកាន់បិណ្ឌវេនទី11ជាមួយនឹងប្រជាពលរដ្ឋនៅវត្តព្រះសីជ្រួយឃុំស្វាយប្រទាលស្រុកស្អាងខេត្តកណ្ដាលជាមួយនឹងកម្មវិធីនេះឯកឧត្តមបនាយករដ្ឋមន្ត្រីនិងលោកជំទាវបាននាំយកនៅបច្ច័យនិងទេយ្យទានជាច្រើនមុខប្រគេនដល់ព្រះសង្ឃឧទ្ទិសកុសលផលបុណ្យជូនដល់បព្វការីជនញាតិកាទាំង7សណ្ដានអេសរជនវីរជនដែលបានលះបង់ជីវិតដើម្បីបុព្វហេតុជាតិមាតុភូមិ សូមបានទៅកាន់ទីឋានដែលសុខសบายកំបីគ្លៀងគ្លាតឡើយពិធីបុណ្យកាន់បិណ្ឌឬភ្ជុំបិណ្ឌមានរយៈពេលដល់5ថ្ងៃរាប់ទាំងថ្ងៃភ្ជុំបិណ្ឌជាទំនៀមទម្លាប់ប្រពៃណីតាមបែបព្រះពុទ្ធសាសនាដែលប្រជាជនកម្ពុជាទូទៅតែងប្រារព្ធជារៀងរាល់ឆ្នាំចាប់ពីថ្ងៃ1ដល់ថ្ងៃ15រោចខែផុត្របុត្រក្នុងអំឡុងពេលនេះសង្កេតឃើញថាប្រជាពលរដ្ឋបាននាំគ្នារៀបចំចង្ហាន់រួមមានបាយសម្លនិងទេយ្យទានផ្សេងៗជាច្រើន
ដែលបានបដិយុរដ្ឋមន្ត្រីបានសម្ដែងនៅក្តីរីករាយដែលប្រជាពលរដ្ឋខ្មែរជាពិសេសប្រជាពលរដ្ឋក្នុងមូលដ្ឋាននេះបានជួបជុំគ្នាប្រពន្ធទានទៅតាមសិទ្ធិសេរីភាពនិងជំនឿសាសនាក្រោមម្លប់នៃសន្តិភាពដែលកម្ពុជាមានអរគុណសន្តិភាពអរគុណនយោបាយឈ្នះឈ្នះដែលនាំមកនៅសន្តិភាពដែលជាបុព្វហេតុដ៏សំខាន់ផ្ដល់ឲ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពប្រពៃធីបន្ទានជួបជុំគ្នាដោយក្តីសប្បាយរីករាយ បន្ទាប់មកឯកឧត្តមអនុរដ្ឋមន្ត្រីប្រាក់សុខុននិងលោកជំទាវបានចែកអំណោយដល់លោកតាលោកយាយដែលចូលរួមក្នុងពិធីបុណ្យនេះនិងចែកសម្ភារៈសិក្សានិងថវិកាមួយចំនួនដល់ក្មេងៗព្រមទាំងបន្តដំណើរចុះទៅតាមក្នុងផ្ទះប្រជាពលរដ្ឋនាំយកអំណោយរួមមានសម្ភារៈគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនចែកជូនប្រជាពលរដ្ឋក្រីក្រលើកទឹកចិត្តដល់នៅក្តីសង្ឃឹមជួយគ្នាក្នុងគ្រាក្រទៅតាមស្ថានភាពពិសេសអនុវត្តទៅតាមមាគ៌ាដ
ដោយមិនទុកនរណាម្នាក់ចោលឡើយទោះក្នុងស្ថានភាពណាក៏ដោយគឺថ្នាក់ដឹកនាំនៅកៀកជាប់ជាមួយនឹងប្រជាជនជានិច្ច